ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកឆាខាត់ណាខៀវជាមួយនឹងប្រេងខ្យងហើយគ្រឿងផ្សំរបស់យើងមានដូចជាខាត់ណាខៀវមានទឹកត្រីម្សៅឆាអំបិលប្រេងខ្យងស្ករសហើយនឹងខ្ទឹមចាឥឡូវនេះយើងចាប់ផ្ដើមបកខាត់ណាខៀវសិនឥឡូវនេះយើងចាប់ផ្ដើមដាំទឹកសិនដាក់អំបិលចូលដើម្បីឲ្យខាត់ណារបស់យើងនឹងវាស្រួយឆ្ងាញ់ហើយយើងស្រុះវា2-3នាទីទៅចាំយើងលើកវានេះយើងកំពុងខ្ទឹមទុកដាក់គ្នា